នៅទីនេះអាចនិយាយបានថាជាបណ្ដុំម្ហូបអាហារតែម្ដងជាពិសេសគឺគ្រឿងសមុទ្រស្រស់ៗដូចក្តាមពងជ្រក់នេះអញ្ចឹងគឺថាពងរបស់គេវិញឡើងពេញពេញតែម្ដងហើយនៅកន្លែងគាត់គឺមានច្រើនជម្រើសមែនតើហើយ Twister recommend ឲ្យពុកម៉ែបងប្អូនបានទៅសាកជាប្រភេទក្តាមដុតអំបិលម្ទេសរបស់គាត់នេះណាគឺថារសជាតិដើមតែម្ដងគឺកន្លែងគាត់បើកលក់មុនគេហើយមានគេ copy តាមគាត់ច្រើនប៉ុន្តែរសជាតិវិញគឺថាអត់មានដូរទេបើកពីមុនមិនគឺថារសជាតិនៅដូចដើមតែម្ដង។ ជាប្រភេទគ្រឿងសមុទ្រអីក៏មានដែរនិយាយទៅគឺដូច Twister បញ្ជាក់ពីដើមអញ្ចឹងនៅទីនេះគឺដូចបណ្ដុំអាហារមួយអញ្ចឹងចង់រកអីក៏មានដែរហើយបើថាប្រហិតរបស់គាត់វិញពុកម៉ែបងប្អូនគឺគាត់ធ្វើឆ្ងាញ់ណាគឺគាត់ពពងបែបហ្នឹងហើយគាត់យកមកដាក់ជាមួយនឹងបន្លែហើយចាក់ជាមួយនឹងអាទឹកត្រីកោះកុងនឹងចូលហិលហិលគឺអូជាតិជាតិយកទៅមែនតែនហើយពុកម៉ែបងប្អូនបើសិនជាចង់ដឹង promotion អីផ្សេងផ្សេងគឺថាអាចចូលទៅកាន់ Wing Mall app check មើល promotion ឬមួយក៏ Facebook page ផ្លូវការរបស់ Wing Mall ក៏បានដែរគឺគាត់មានបង្ហោះ promotion ជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងយើងងាកមកមកហូបរបស់យើងខាងនេះវិញពុកម៉ែបងប្អូនគឺថាកន្លែងគាត់ Twister បានឃើញផ្ទាល់គឺទំនងមែនតើជាពិសេសជាប្រភេទអាក្តាមដុតអំបិលម្ទេសរបស់គាត់នេះគឺថារសជាតិដើមតែម្ដងគឺនៅ The Street គឺគាត់បង្កើតលក់មុនគេអញ្ចឹងណាប៉ុន្តែក្រោយគាត់បង្កើតលក់មកឃើញថាទីផ្សារដើរអញ្ចឹងទៅក៏មានហាងផ្សេងផ្សេងគាត់ copy យកទៅធ្វើតាមប៉ុន្តែរសជាតិ Twister ដឹងទេប៉ុន្តែដឹងថានៅ The Street នេះគឺគាត់ធ្វើឆ្ងាញ់ហើយក្តាមរបស់គាត់វិញគឺថាចេញមកពងរបស់គេឡើងក្រហមក្រហមពេញក្តាមតែម្ដងហើយសាច់របស់គេវិញឡើងណែនពុកម៉ែបងប្អូនហើយបើថាទឹកត្រីកោះកុងនេះវិញអ្នកដែលចូលចិត្តញ៉ាំហឹរហោះអីគឺថាដឹងតែត្រូវហើយហើយសម្រាប់ cocktail ដែល Twister កំពុងតែកាន់នេះគឺគេមានឈ្មោះថាវ៉ាក់សាំងស្នេហ៍សម្រាប់អ្នកដែល single ឬមួយក៏ទើបតែបែកបាក់ស្នេហាអីគឺថាអាច order វ៉ាក់សាំងស្នេហ៍យកទៅអង្គុយឈៀឈៀលួងខ្លួនឯងម្នាក់ឯងអីអញ្ចឹងណាហើយបើថាបាន order ជាមួយនឹងអាក្តាមដុតអំបិលម្ទេសរសជាតិដើមនេះទៀតគឺថាកាន់តែត្រូវតែម្ដងយើងដាក់ក្រូចឆ្មាច្របាច់អញ្ចេះមកហើយយើងជ្រលក់ក្តាមទៅពុកម៉ែបងប្អូន Twister បញ្ចូលសលេងបដាគឺចាប់ផ្ដើមនឹកឃើញទៅដល់រសជាតិទៀតអីព្រោះដោយសារ Twister ទៅសារមែនតើគឺគាត់ប៉ាកែធ្វើហើយសម្បីតែអំបិលរបស់គាត់ហ្នឹងពុកម៉ែបងប្អូនយើងអាចយកទៅជ្រលក់ជាមួយស្វាយបានទៀតនិយាយទៅគឺថារសជាតិ the best តែម្ដងបើថាក្តាមពងជ្រក់របស់គាត់នេះវិញគឺថារសជាតិធានាថាมันអាចបំភ្លេចបានទេពុកម៉ែបងប្អូនហើយបើបានឃើញបែបហ្នឹងហើយនៅចាំអីទៀតចូលទៅកាន់ Wing Mall app ចុចកំងមកទិទៅគឺថាគ្រាន់តែកំងផ្លែតហ្នឹងគឺបានមកហូបមកដល់មុខផ្ទះសេវាកម្ម Wing Mall app គឺលឿនរហ័សតន់ចិត្តតែម្ដងជាពិសេសឥឡូវហ្នឹងគឺថាមេឃអត់អាចទុកចិត្តបានទេពេលថ្ងៃក្តៅពេលល្ងាចភ្លៀងអញ្ចឹង Wing Mall app គឺជាជម្រើសដ៏ល្អពុកម៉ែបងប្អូនហើយក្រៅពីហ្នឹងក៏គាត់មានជាប្រភេទប្រហិតដែរនិយាយទៅគឺថានៅ The Street នេះសម្រាប់អ្នកដែលចូលចិត្តញ៉ាំហឹរហឹរអីគឺដឹងតែត្រូវហើយព្រោះដោយសារតែកន្លែងគាត់គឺថាធ្វើហឹរហើយសម្រាប់ខាងនេះវិញពុកម៉ែបងប្អូនរសជាតិទឹកស៊ុបរបស់គេហ្នឹងមានជូរមានហឹរនៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងញ៉ាំទៅគឺអត់ទ្លាន់ទេពេលដែលញ៉ាំហើយគឺមានកម្លាំងព្រឹសតែម្ដងដូច Twister អញ្ចឹងគឺថាបានញ៉ាំហើយមុខឡើងស្រស់ហ្មងណាអញ្ចឹងសម្រាប់វីដេអូរបស់ Twister ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេbye bye.